កប៉ៅ បាទបង បើនៅខាងក្រៅស្អាតម៉ែ បងឯងប៉ាន់ អូយយាយមែនណានៅខាងក្រៅស្អាតខ្លាំងមែនតើហ្មងណា ទៀតអញ្ចឹងនេះយកមកកាក់មួយយកណៅមួយអញ្ចឹងតាយកនេះមួយទៀតណា នេះលេខអូយសិពេចទេ ហើយខ្ញុំត្រូវអី ហើយនៅខាងក្រៅក៏ស្អាតដែរយាយមែនណាអូយរៀងក៏បាន អូយរៀងបាន ចា លក់មកចុះវាខ្នៅមួយ ណាទិញហើយថាទិញ អឺជួយទិញគាត់មួយទៅគាត់មកដល់ហ្នឹងហើយ សរសើរសក់សក់ អូយសក់ក៏ស្អាតមុខក៏បានហើយរៀងវិញណាអូយ យក3ហ្មង អញ្ចឹងហ្មងណាពុកម៉ែ ខ្ញុំ3ហ្នឹងខ្ញុំក៏លុយ អូយហើយបើស្អាតម៉ងម៉ងនេះប្តីស្រឡាញ់មកទៅនេះអូគាត់ទៅសាងហើយ តែមែនណា ទាំងអស់ម៉ៅគាត់ណាខ្លាចគាត់ដើរហត់ណាណាប្តីមក ចូលគិតលុយវាមកតែអត់គាត់ទៅសាវាម៉ៅទាំងអស់ហ្មង អើយមែនទេដោយសារយើង ម៉ាក់យ៉ាយ៉ាគិតលុយគិតលុយ គាត់ទៅយកស្មានឲ្យគាត់លក់ ឥឡូវវាស្អាតមែនអត់ ស្អាត បែកក៏ពិត ពិតហ្មង អូពិតហ្មងម៉ាក់យ៉ាយ៉ាទៅសើមែនតើយ៉ាឲ្យម៉ៅហ្មង ម៉ៅទាំងអស់ហ្នឹងហ្មងណា ចូលឲ្យគេទៅសា ស្បែកមុខបន្ទាប់ពីផាត់ហើយបងទាំងអស់គ្នាឡើងថ្លាគីឡូដូចកញ្ចក់ហ្មងបងទាំងអស់គ្នានេះផាត់ជាមួយនឹង cushion mist ណាអញ្ចឹងបានថា recommend ជាមួយនឹង cushion mist តែម្ដងអ្នកដែលគាត់មានបញ្ហាមុខស្ងួតមុខស្អាប់មុខអត់សូវភ្លឺម៉ត់ណាបងទាំងអស់គ្នានេះដាក់ជាមួយនឹង cushion mist ដូចខ្ញុំមកបើអត់សូវចង់គីឡូជាងទេថែមម្សៅផាត់ពីលើទៅបើសម្រាប់ខ្ញុំវិញខ្ញុំចូលចិត្តអាគីឡូគីឡូហ្នឹងបងទាំងអស់គ្នាអត់ដឹងមិនជាឥឡូវហ្នឹងធ្វើមិនឲ្យតែបានគីឡូបានចេញពីផ្ទះឃើញបងទាំងអស់គ្នានេះហូស្រឡាញ់ខ្លាំងមែនតើនេះខ្ញុំដាក់ថៅថៅណាបងទាំងអស់គ្នាខ្ញុំអត់សូវដាក់ដិតដិតទេសម្រាប់បងបងណាដែលគាត់ចង់បានគូសិនដែលល្អធន់នឹងទឹកធន់នឹងញើសញើសហូរមកអត់មានហូរមកទាំងម្សៅអត់មានកកបតិបតាផាត់មុខមួយថ្ងៃទួលល្ងាចប៉ុន្តែមុខយើងនៅស្អាតដដែលឬក៏មិនឲ្យប្រើជាមួយនឹង Cushion Mist X Powder Cream។